សួស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះយើងសិក្សាអំពី conversation yes យើងសិក្សាទៅលើ short conversation យើងសិក្សាសន្ទនាខ្លីមួយវាអត់វែងទេ2ទៅ3នាទីតែប៉ុណ្ណោះបាទ goes the market ថ្ងៃមុនយើងក៏សិក្សាអំពី good the market រួចមកហើយថ្ងៃនេះយើងមកសិក្សាភាគ2 goes the market yeah ចឹងនេះគឺជាតួអង្គ seller seller មានន័យថាអ្នកលក់Selena and Lo. Good morning, Arun Susanay. Can I help you? Tak nyum, I chui vai nea ba. Yes, read again. Good morning, Arun Susanay. Can I help you? Tak nyum, I chui vai nea ba. Chang ni kisit tu ang vi bol, chalai tha, yes, I want to buy something. Yes, I want to buy something. Mani tha, knyum chong tính, robo robo mui sum nuon.អ្នកលោកក៏សួរបន្តទៅទៀតថា What do you want to buy? What do you want to buy? តើអ្នកត្រូវការទិញអ្វី? តើអ្នកត្រូវការទិញអ្វី? វិបុលក៏ឆ្លើយថា I want to buy watermelon. I want to buy watermelon. មិនថាខ្ញុំចង់ទិញអាឡឹកចឹងអ្នកលោកក៏សួរបន្តទៅទៀតថា How many watermelon do you want to buy? How many watermelon do you want to buy? តើអ្នកត្រូវការទិញអាឡឹកប៉ុន្មានអញ្ចឹងនេះមានន័យថាតើអ្នកត្រូវការទិញអាឡឹកប៉ុន្មាន How many how many នេះប្រែថាប៉ុន្មាន Do you want to buy? តើអ្នកត្រូវការទិញអាឡឹកប៉ុន្មានអញ្ចឹងPeople ក៏ឆ្លើយថា I want to buy 2 watermelon. I want to buy 2 watermelon. ខ្ញុំចង់ទិញអាឡឹក2ដែលខ្ញុំត្រូវការទិញអាឡឹក2. Where can I buy 10? យ៉ាងបើនិយាយថា People នេះទៅផ្សារក្រោយគាត់ទិញអាឡឹករួចគាត់សួរថា Where can I buy 10?តើខ្ញុំអាចទៅរកទិញខ្សែរូតនៅឯណា10នេះប្រដាខ្សែរូត Where can I buy 10តើខ្ញុំទៅរកទិញខ្សែរូតនៅឯណាយ៉ាងអ្នកលក់ក៏បានប្រាប់ទៅវិបុលថា You can buy it at the shop number 10 You can buy it at the shop number 10អ្នកអាចទិញវានៅតូបលេខ10យើងមានន័យថាអ្នកលក់ប្រាប់ទៅវិបុលថាអ្នកអាចទៅរកទិញខ្សែរូតនឹងនៅតូបលេខ10វិបុលក៏ឆ្លើយថា Thank you មានន័យថាគាត់អរគុណទៅលើអ្នកលក់ច្រើនណាស់អរគុណអ្នកច្រើនបាទក៏សូមអរគុណចំពោះការទស្សនាវីដេអូនេះនេះគឺជាសន្ទនាខ្លីមួយសម្រាប់ឲ្យយើងចេះទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា